ពិធីប្រគល់អំណោយជារទេះរុញរបស់លោកស្រីខៃចិនដាជូនដល់ស្ត្រីពិការជើងនៅស្រុកលំផាត់ ខេត្តរតនគិរីកាលពីថ្ងៃទី 31 ខែសីហាឆ្នាំ 2021 លោកស្រីខៃចិនដា ប្រធានសមាគមអភិរក្សសត្វដំរីខ្មែរអៃរ៉ាវតានិងជាម្ចាស់សន្តាគារទីរੂបានពំនាំយកអំណោយសប្បុរសធម៌របស់បងប្អូនក្រុមម៉ូតូធំលងលាវបៃខើប្រេនស៊ីបបងប្អូនជនជាតិចិនជារទេះរុញដល់ស្ត្រីពិការជើងទាំងពីរឈ្មោះហ៊ានស៊ែមអាយុ 48 ឆ្នាំជនជាតិទំពួនដែលមានទីលំនៅបច្ចុប្បន្នភូមិថ្មីឃុំសេដាស្រុកលំផាត់ខេត្តរតនគិរី គួរបញ្ជាក់ផងដែរថាកាលពីអំឡុងខែកក្កដាឆ្នាំ 2021 កន្លងមកនេះក៏មានការចែកអំណោយយ៉ាងច្រើនសន្ធឹកសន្ធាប់របស់បងប្អូនក្រុមម៉ូតូធំឡុងលាវបាយខើប្រេនស៊ីបតាមរយៈលោកស្រីខៃចិនដាមកចែកជូនដល់បងប្អូនកម្ពុជាទីតលក្រនៅតាមបណ្ដាក្រុងស្រុកមួយចំនួនផងដែរក្នុងនោះ ប្រជាពលរដ្ឋទីតលក្រដែលទទួលបានមានប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងបានលុងស្រុកអូជុំស្រុកបកកៅស្រុកកូនមុំនិងស្រុកលំផាត់ផងដែរហើយនេះក៏មិនមែនជាលើកទីមួយនោះទេដែលលោកស្រីខៃចិនដាបានខិតខំប្រឹងប្រែងស្វះស្វែងរកជំនួយសប្បុរសធម៌ពីគ្រប់ទិសទីមកចែកជូនបងប្អូនទីតលក្រ ដែលកំពុងជួបការលំបាកខ្លាំងក្នុងដំណាក់កាលនៃជំងឺរាលដាល COVID-19 នៅក្នុងខេត្តរតនគិរីមួយនេះនៅក្នុងពិធីប្រគល់រទេះរុញកាលពីថ្ងៃទី 31 ខែសីហាឆ្នាំ 2021 នៅរមណីយដ្ឋានសមាគមអភិរក្សសត្វដំរីខ្មែរ Airavata លោកស្រីខៃចិនដាបានមានប្រសាសន៍ថាខ្ញុំ ខ្ញុំគាត់ទៅចាស់មានអារម្មណ៍សុខស្រួលយ៉ាងហ្នឹងអត់ចាហើយលពើមួយចុងក្រោយលពើអានេះចាំមកចុងក្រោយចាប់ចប់
ខ្ញុំ បាទ មេឌីន LDJ TV ទូរទស្សន៍ សមាគម សម្ព័ន្ធ អ្នក សារ ព័ត៌មាន ប្រជាធិបតេយ្យ រាយការណ៍ ចេញ ពី រមណីយដ្ឋាន អភិរក្ស សត្វ ដំរី ខ្មែរ អៃរ៉ាវ៉ាតា ភូមិ កាទៀង ឃុំ ល្បាំង 2 ស្រុក លំផាត់ ខេត្ត រតនគិរី